ស្រីបងប្អូនថ្ងៃនេះមក update update ការវេចខ្ចប់បាទវេចខ្ចប់យើងឃើញដល់សម័យមុនយើងវេចខ្ចប់អាស្បៃនៅខាងក្នុងបាទយើងណាតែតក្រោយមកគេ update អាស្បៃដាក់ខាងក្រៅវិញបាទអាស្បៃនេះដាក់ខាងក្រៅបច្ចុប្បន្នគេប្រើពើខៀវអស់ហើយយើងចង់ប្រើពើសបឬអីហ្នឹងអាស្បៃវាទុកបានយូរបានច្រើនឆ្នាំបានច្រើនឆ្នាំបងប្អូនហ្នឹងវេចខ្ចប់ ខាងក្រៅហ្នឹងខ្យល់មកភ្លៀងមកយប់មិញហើយថ្ងៃហ្នឹងថ្ងៃទី2យប់ថ្ងៃទី1ចូលថ្ងៃទី2វាភ្លៀងដល់លំមករហូតដូច្នេះវាអត់ឃើញខូចទេបងប្អូនមើលណានេះណាវិធីវេចខ្ចប់របស់ខ្ញុំបាទនេះលម៉ើខ្ញុំបងប្អូននេះវិធីវេចខ្ចប់ផ្លែលម៉ើនឹង update បងប្អូនមើលដល់ត្រឹមត្រូវរបស់ឯកទេសថ្មីបាទហ្នឹងហើយត្រូវការក្រដាសត្រូវការស្បៃត្រូវការអីមានបាទហ្នឹងមកកាផ្លេអេអរគុណច្រើន។